តើយើងត្រូវទិញដីឡូបែបណាទើបចំណេញជំរាបសួរទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធីសំណួរចម្លើយជាមួយនឹងខ្ញុំបាទម្ដងទៀតហើយថ្ងៃនេះខ្ញុំសូមលើកយកចម្លើយនៃសំណួរមួយដែលបងប្អូនយើងបានសួរថាតើយើងត្រូវទិញដីឡូបែបណាទើបចំណេញបាទជាដំបូងយើងមកដឹងថាស្អីទៅជាដីឡូហ្នឹងបាទដីឡូមានលក្ខណៈបែបណាបាទសូមបញ្ជាក់ថាដីឡូគឺជាដីដុំដែលត្រូវបានគេបំបែកពីដីធំមួយដែលគេបានចាក់ដីគេបានធ្វើផ្លូវគេបានដាក់លូដាំបង្គោលភ្លើងតប្រព័ន្ធទឹកប្រព័ន្ធភ្លើងដែលមានការចុះបញ្ជីជាក្រុមហ៊ុនឬក៏ជាបុគ្គលហើយគេបំបែកជាឡូឧទាហរណ៍ថាត្រឹម5x20 15x20 20x30 30x40 ជាដើមអាហ្នឹងដីឡូជាដុំបែបហ្នឹងអញ្ចឹងហើយបងប្អូនយើងដែលមានបំណងចង់វិនិយោគដីឡូហ្នឹងគឺយើងអាចពិនិត្យមើលថាតើទំហំមួយណាវាត្រូវជាមួយនឹងសមត្ថភាពលទ្ធភាពរបស់បងប្អូនបាទបងប្អូនមានលទ្ធភាពតិចបងប្អូនទិញអាដុំតូចទៅបងប្អូនមានលទ្ធភាពច្រើនបងប្អូនអាចទិញដុំធំឬក៏ទិញវាផ្គូបគ្នាច្រើនទៅណាជាឡូលក្ខណៈផ្ទះល្វែងឬក៏ឡូសម្រាប់ធ្វើជាលក្ខណៈផ្ទះវីឡាតោះដើម្បីកុំឲ្យខាតពេលយូរឥឡូវនេះខ្ញុំសូមចែករំលែកនៅបទពិសោធន៍ទាំងឡាយដែលខ្ញុំមានតាក់ទងជាមួយនឹងការទិញដីឡូយ៉ាងម៉េចឲ្យចំណេញឥឡូវខ្ញុំសូមលើកយក4ចំណុចមកជម្រាបជូនអ្នកទាំងអស់គ្នាទុកជាការពិចារណាមុនពេលសម្រេចចិត្តធ្វើការទិញទៅលើដីឡូបាទទី1នេះខ្ញុំនិយាយអំពីប្រព័ន្ធច្បាប់បាទតើក្រុមហ៊ុនដែលលក់ដីឡូហ្នឹងគាត់បានចុះបញ្ជីពាណិជ្ជកម្មអីត្រឹមត្រូវហើយនៅបាទមានអាជ្ញាប័ណ្ណបំបែកក្បាលដីអីអភិវឌ្ឍដីហើយនៅហើយចំពោះប្លង់កម្មសិទ្ធិបងប្អូនអាចពិនិត្យមើលតើគាត់មានប្លង់ទុនឬក៏ប្លង់រឹងដែលជាប្លង់បំបែកក្បាលដីហ្នឹងបាទអញ្ចឹងក៏ត្រូវតែមើលឲ្យច្បាស់លាស់ហើយក៏សិក្សាអំពីថាដីហ្នឹងតើដីហ្នឹងមានទំនាស់ឬក៏ដីហ្នឹងជាដីដែលមានសុវត្ថិភាពបាទហើយតើម្ចាស់គម្រោងហ្នឹងគាត់បានបដូរប្រភេទដីហើយនៅបាទដីហ្នឹងមានយើងអាចសាងសង់បានហើយនៅហើយសូមបញ្ជាក់ប្រាប់បងប្អូនដែលអត់ទាន់ដឹងថាដូរប្រភេទដីហ្នឹងដូរមិនខ្ញុំឧទាហរណ៍ថាដីហ្នឹងប្រភេទដីហ្នឹងគឺជាប្រភេទដីកសិកម្មយើងមើលទៅឃើញនៅក្នុងប្លង់គេដាក់ថាប្រភេទដីកសិកម្មអញ្ចឹងដើម្បីយើងអាចសាងសង់លំនៅឋានបានវាតលតែដូរពីប្រភេទដីកសិកម្មមកជាដីលំនៅឋានហើយការដូរនឹងត្រូវស្នើទៅមន្ទីរសុរិយោដីដើម្បីធ្វើការផ្លាស់ប្ដូរប្រភេទដីនឹងទើបបងប្អូនអាចចាក់ដីបានអាចសាងសង់បានបាទអញ្ចឹងបងប្អូនយើងចង់បញ្ជាក់ពីការពិតថាតើគម្រោងនឹងគឺជាគម្រោងពិតប្រាកដហើយយើងសួរនាំទៅកាន់បុគ្គលិករបស់ក្រុមហ៊ុននឹងគាត់ឆ្លើយ1 2មានអាជ្ញាប័ណ្ណមានប្លង់អីត្រឹមត្រូវអត់ដើម្បីបញ្ជាក់ភាពច្បាស់លាស់ថាបងប្អូនជឿជាក់ថាក្រុមហ៊ុននឹងនិយាយពិតប្រាកដបងប្អូនអាចទៅឆែកជាមួយនឹងខាងមេឃុំចៅសង្កាត់អីជាដើមឬក៏ទៅខាងមន្ទីរសុរិយោដីពីព្រោះអីនៅពេលដែលពួកគាត់ដឹងឮថាក្រុមហ៊ុននឹងគាត់មានការចុះបញ្ជីមានការរត់ច្បាប់អីត្រឹមត្រូវពេលហ្នឹងបងប្អូនអាចទិញបានណាបាទចំពោះការសិក្សាទៅលើចំណុចទី2នេះគឺទៅលើការអភិវឌ្ឍពិតប្រាកដអត់នៅក្នុងគម្រោងហើយនឹងជុំវិញគម្រោងខ្ញុំឧទាហរណ៍ថានៅក្នុងគម្រោងហ្នឹងគេមានបានចាក់ដីឈូសឆាយដីរៀបចំប្រព័ន្ធលូប្រព័ន្ធទឹកប្រព័ន្ធភ្លើងមានសួនច្បារតំបន់បៃតងផ្លូវបេតុងឬក៏ថ្មមិចបាទហើយនៅជុំវិញហ្នឹងមានអីខ្លះបាទមានរមណីយដ្ឋានអត់ទេមានផ្សារមានសាលារៀនមានកីឡាដ្ឋានឬក៏មានពលានយន្តហោះឬក៏មានរោងចក្រសហគ្រាសឬក៏មានតំបន់សេដ្ឋកិច្ចពិសេសអីនៅក្បែរហ្នឹងអត់ទេអញ្ចឹងចង់មិនចង់បងប្អូនគួរតែចំណាយពេលខ្លះដើម្បីជិះកលឹងជុំវិញគម្រោងដីហ្នឹងទៅដើម្បីយល់ពីស្ថានភាពនៃការអភិវឌ្ឍជាក់ស្ដែងនៅជុំវិញដីហ្នឹងបាទឥឡូវយើងនិយាយអំពីតម្លៃទីផ្សារដូចម្ដេចដែលហៅថាតម្លៃទីផ្សាររបស់ដីវាជាការពិតណាបើសិនបងប្អូនអាចដឹងពីអតីតកាលរបស់ដីបាទពីមុនហ្នឹងដីតម្លៃមិនបាទហើយមកដល់បច្ចុប្បន្នហ្នឹងដី1ការ៉េតម្លៃមិនហើយក៏យើងអាចប៉ាន់ស្មាន estimate ទៅថ្ងៃអនាគតតើតម្លៃដីនៅកន្លែងដែលយើងប្រុងទិញហ្នឹងនឹងកើនឡើងដល់កម្រិតណាមួយប៉ុន្តែវាជាការលំបាកសម្រាប់អ្នកនរគ្នាដែរនៅក្នុងការសិក្សាបែបហ្នឹងទៅរកពីអតីតកាលផងវិភាគទៅអនាគតកាលផងវាពិបាកបន្តិចអញ្ចឹងខ្ញុំមានមធ្យោបាយមួយគឺឲ្យបងប្អូនជិះឆែកមើលដីប្រៀបធៀបវិញបាទយើងយកវិធីសាស្ត្រប្រៀបធៀបនៃការវាតម្លៃងាយមកធ្វើការប្រៀបធៀបមុននឹងធ្វើការទិញខ្ញុំឧទាហរណ៍ថានៅម្ដុំហ្នឹងមានដីឡូ5កន្លែងអញ្ចឹងបងប្អូនទៅសុំ
ដែលតម្លៃទាំង5មកបងប្អូនអាចធ្វើការប្រៀបធៀបហើយបើបងប្អូនចង់ដឹងតម្លៃទីផ្សារយកតម្លៃទាំង5ហ្នឹងបូកបញ្ចូលគ្នាមកឧទាហរណ៍ថាដីឡូ5គុណ20តម្លៃវា 10000 កន្លែងខ្លះវា9000កន្លែងខ្លះ8000កន្លែងខ្លះ12000អញ្ចឹងអូម៉ាថាបានទាំង5កន្លែងហ្នឹងហើយបូកបញ្ចូលគ្នាចែកជា5ទៅឃើញតម្លៃមធ្យមហ្នឹងអញ្ចឹងអាហ្នឹងគឺជាតម្លៃទីផ្សារមធ្យមប៉ុន្តែបើបងប្អូនចង់រកអាតម្លៃក្រោមទីផ្សារហ្នឹងបងប្អូនយកតម្លៃមធ្យមហ្នឹងគុណនឹងចំនួន 10% 15% ឬក៏ 20% នៅពេលដែលបងប្អូនបានលទ្ធផលយកអាលទ្ធផលហ្នឹងបាទយកទៅធ្វើការដកចេញពីអាតម្លៃទីផ្សារមធ្យមដែលយើងយក5បូកចូលគ្នាចែក5ហ្នឹងមកអញ្ចឹងបងប្អូនឃើញតម្លៃក្រោមទីផ្សារហ្នឹងហើយអាហ្នឹងគឺជាវិធីសាស្ត្រងាយគេហៅថាវិធីសាស្ត្រនៃការប្រៀបធៀបបាទបងប្អូនអាចប្រើប្រាស់មិនថាដីឡូមិនថាដីដុំទេបងប្អូនអាចយកវាទៅប្រើប្រាស់បានក៏ប៉ុន្តែបងប្អូនត្រូវចងចាំថាតម្លៃអាស្រ័យទៅលើគុណភាពជួនកាលដីហ្នឹងរៀងថ្លៃបន្តិចមែនប៉ុន្តែគេបានអភិវឌ្ឍបានចាក់ផ្លូវបេតុងនៅតំបន់ទីប្រជុំជនអីចឹងទៅអញ្ចឹងការប្រៀបធៀបរបស់បងប្អូនក៏វាអាស្រ័យទៅតាមនឹងដែរបើយកតម្លៃដូចគ្នាហ្មងគឺអត់បានទេដោយសារតែទីតាំងអាចមិនដូចគ្នាដោយសារតែផ្លូវច្បាប់រត់មិនដូចគ្នាហើយការអភិវឌ្ឍដីមិនដូចគ្នាអញ្ចឹងបងប្អូនពិនិត្យមួយទៀតគឺទៅលើគុណតម្លៃនៃដីហ្នឹងបាទតម្លៃដីផ្សេងប៉ុន្តែដីនឹងមានគុណតម្លៃផ្សេងអញ្ចឹងវាអាចមានតម្លៃខ្ពស់ជាងធម្មតាខ្ញុំឧទាហរណ៍ថាដីនឹងអាចទិញភ្លាមគឺបងប្អូនអាចសាងសង់បានភ្លាមហើយធ្វើផ្ទះជួលបានភ្លាមហើយនៅម្ដុំហ្នឹងយើងអាចប្រកបអាជីវកម្មបានភ្លាមអាហ្នឹងគឺតម្លៃវាប្រកាសជាផ្សេងហើយបាទឥឡូវចំណុចពិសេសទី4តាក់ទងជាមួយនឹងលក្ខខណ្ឌនៃការបង់ប្រាក់បាទទោះបីជាគម្រោងនឹងយ៉ាងណាយ៉ាងណីប៉ុន្តែបងប្អូនពិនិត្យទៅលើលទ្ធភាពនៃការបង់ប្រាក់របស់បងប្អូនបាទគម្រោងអាចជាបង់ដាច់ឬក៏បង់រំលោះបាទរំលោះមានការប្រាក់ក៏មានរំលោះអត់ការប្រាក់ក៏មានបាទឬក៏យើងបង់លុយតាមដំណាក់កាលអីអញ្ចឹងទៅបាទឧទាហរណ៍ថាគម្រោងមួយចំនួនបងប្អូនមានលុយបង់ផ្ដាច់គេមានការបញ្ចុះតម្លៃឬក៏គេមានការថែមជូននៅឧបករណ៍សម្ភារៈមួយចំនួនដែលបងប្អូនអាចយកទៅសាងសង់បានភ្លាមៗអីក៏អាចថាបានអញ្ចឹងមុននឹងបងប្អូនធ្វើការទិញបងប្អូនអាចពិនិត្យមើលទៅលើលំហូរសាច់ប្រាក់របស់បងប្អូនភាពដែលបងប្អូនអាចទៅរួចតាមរយៈចំណូលមកធ្វើការចំណាយអញ្ចឹងតើអាចទៅរួចអត់ទេបាទនៅពេលដែលបងប្អូនសិក្សាអញ្ចឹងច្បាស់លាស់មកហើយឬក៏មកសិក្សានៅក្រុមហ៊ុនណាមួយដែលគេលក់ដីហ្នឹងគេនឹងផ្ដល់ជំរឿសឬក៏ជួយសម្របសម្រួលបងប្អូនឲ្យមានការបង់ប្រាក់បែបណាបងប្អូនអាចសិក្សាជាក់ស្ដែងណាបងប្អូនបាទឥឡូវមកដល់ទីបញ្ចប់ហើយខ្ញុំក៏បានចែករំលែកជូនបងប្អូនច្រើនណាស់ដែរអញ្ចឹងបងប្អូនអាចយកចំណុចទាំង4ហ្នឹងទៅធ្វើការពិចារណាមុននឹងធ្វើការទិញដីឡូបាទបើពិចារណាឃើញថាល្អត្រឹមត្រូវហើយបងប្អូនទិញទៅគឺដឹងតែចំណេញហើយបាទខ្ញុំសូមធ្វើការសង្ខេបនៅចំណុចទី1តកតងមួយប្រព័ន្ធផ្លូវច្បាប់ចំណុចទី2តកតងទៅលើការអភិវឌ្ឍចំណុចទី3តកតងមួយតម្លៃទីផ្សារចំណុចទី4តកតងជាមួយនឹងលក្ខខណ្ឌនៃការបង់ប្រាក់បាទហ្នឹងហើយបងប្អូនសូមប្រយ័ត្នបងប្អូនពេលដែលបងប្អូនទិញដីគឺត្រូវឲ្យបានដីហើយបានទាំងប្លង់ណាបងប្អូនទិញដីបានទាំងដីបានទាំងប្លង់កម្មសិទ្ធិណាទើបបងប្អូនទិញដីទៅចំណេញបាទទិញដីឡូទៅចំណេញបាទវីដេអូរបស់ខ្ញុំបាទដល់ទីបញ្ចប់ហើយសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត